បាទកសុំគ្រប់សួស្តីដល់បងប្អូនទាំងអស់គ្នាបាទជាអតិថិជនរបស់ Smart Shopee បាទថ្ងៃនេះខ្ញុំនឹងធ្វើការ unboxing ក៏ដូចជាធ្វើការ review ជូនបងប្អូនទាំងអស់គ្នាម្ដងទៀតដែលពាក់ព័ន្ធជាមួយនឹងប្រភេទ drone ដែលទើបតែចូលក្នុងstock នៃ Smart Shopee យើងខ្ញុំនៅពេលថ្មីនេះបាទតែខ្ញុំនឹងធ្វើការ review នៅប្រភេទ drone RG100 Pro បាទហើយសម្រាប់ប្រភេទ drone នេះផងដែរគឺយើងមាន3ពណ៌ដូចបងប្អូនអ្នកគ្នាបានឃើញអញ្ចឹងយើងមានពណ៌ទឹកក្រូចយើងមានពណ៌ប្រផេះនិងមានពណ៌ខ្មៅបាទសម្រាប់ drone នេះផងដែរដូចបងប្អូនអ្នកគ្នាបានឃើញអញ្ចឹងគឺ design ឡើងដោយភ្លើង LED យ៉ាងស្រស់ស្អាតមែនទែននៅជុំវិញដៃរបស់វាទាំង4ហើយនៅលើក្បាលរបស់វាក៏ដូចជានៅខាងផ្នែកខាងមុខរបស់វាបាទហើយលក្ខណៈនៃសម្បត្តិរបស់ drone ផងដែរនៅផ្នែកខាងក្រោមរបស់វាក៏មានភ្លើង LED កំភ្លឺភ្លឹបភ្លែតផងដែរហើយសម្រាប់ drone នេះបើសិនណាជាយើងហោះពេលយប់គឺមានភាពតាក់ទាញខ្លាំងមែនទែនបាទហើយលក្ខណៈពិសេសនៃ drone នេះទៀតគឺកាមេរ៉ារបស់វាគឺយើងអាចចុចបញ្ជាកាច់ចុះកាច់ឡើងបាន90 degree តាមរយៈ tele remote control បាទវាមានក៏ដូចជាបំពាក់ដោយប្រព័ន្ធការពារបុកមាន sensor ការពារបុកចំនួន3មានឆ្វេងស្ដាំនិងផ្នែកខាងមុខបាទអញ្ចឹងសម្រាប់អ្នកលេង drone ដំបូងគឺជ្រើសនៅប្រភេទពពួក RG100 Pro នេះគឺល្អមែនតើបងប្អូនអ្នកគ្នាបាទហើយលក្ខណៈសម្បត្តិដែលពិសេសមួយទៀតសម្រាប់ drone RG100 Pro នេះគឺវាបំពាក់ដោយmotor ធំគេហៅ brushless motor បាទដូចបងប្អូនអ្នកគ្នាដែលធ្លាប់លេងពពួក drone ដែលមានធំបាទ drone ដែលធំរួចមកហើយពពួក drone ដែលបំពាក់ដោយbrushless motor នេះគឺភាគច្រើនគឺ drone ដែលប្រើប្រាស់ធន់បាទមិនសូវជាខូចទេវាអាចខូចដែរប៉ុន្តែវាធន់ជាងពពួក drone ដែលយើងប្រើប្រាស់នៅ motor ធម្មតាបាទហើយខ្ញុំក៏ជឿជាក់ដែរថាសម្រាប់ drone ទាំង3ពណ៌នេះគឺវាពិតជាដើរតួសំខាន់ហើយនឹងតាក់ទាញចិត្តបងប្អូនមែនតើបាទជាពិសេសគឺពណ៌ទឹកក្រូចនេះតែម្ដងបាទហើយក្នុងនេះខ្ញុំក៏ចង់បញ្ជាក់ផងដែរក្រៅពី drone គឺយើងមាន tele remote control របស់យើងបងប្អូនគ្នាបាទយើងមាន tele remote control របស់យើងគឺយើងអាចភ្ជាប់ជាមួយទូរស័ព្ទដៃរបស់យើងបានបាទយើងមានថ្មដាក់ចូល drone ចំនួន2គ្រាប់ក៏ចង់បញ្ជាក់ជូនបងប្អូនចេះសម្រាប់ការទិញ drone គ្រប់ប្រភេទ drone ទាំងអស់នៅក្នុង Smart Shopee គឺយើងតែងតែមួយឈុតរបស់វាតែងតែរៀបចំមួយឈុតរបស់វាគឺមានថ្ម2គ្រាប់ដាក់សកួរនៅក្នុងប្រអប់ drone តែម្ដងដើម្បីងាយស្រួលសម្រាប់បងប្អូនទាំងគ្នាបាទហើយសម្រាប់មួយ complete set នេះមួយឈុតមានតែមានថ្ម2គ្រាប់នេះនៅក្នុង Smart Shopee យើងខ្ញុំគឺយើងលក់ត្រឹមតែ$45តែប៉ុណ្ណោះបាទហើយក្រៅពីថ្មក្រៅពី drone ក្រៅពី tele យើងនៅមានថែមថ្មដាក់ចូលនៅក្នុង tele remote control ទៀតសម្រាប់បងប្អូនទាំងគ្នាទៅដល់អាច testing លេងបានតែម្ដងហើយថ្មគឺយើងត្រូវសាកឲ្យពេញសិនបាទហើយក្រៅពីហ្នឹងគឺយើងនៅមាន accessory ដូចជាខ្សែសាកថ្ម drone យើងមានស្លាប drone សកួរចំនួន2គូបាទយើងមានទូលវីសផងដែរបាទហើយនឹងយើងមានខ្ចៅបាទយើងមានខ្ចៅដើម្បីសកួរក្រែងលយើងលេងទៅបាត់ខ្ចៅនៃស្លាប drone នេះគឺយើងអាចមានខ្ចៅសកួរផងដែរបាទដូចជាចំនួន3គូមានថាចំនួន6ខ្ចៅបាទហើយក្រៅពីហ្នឹងគឺយើងនៅមានសភៅណែនាំរបៀបក្នុងការភ្ជាប់ app បាទរបៀបណែនាំរបៀបក្នុងការភ្ជាប់ app ផងដែរបាទហើយយើងនៅមានសភៅណែនាំរបៀបក្នុងការប្រើប្រាស់នៃ drone នេះខ្ញុំក៏តែងតែគ្រប់ជម្រាបជូនដល់បងប្អូនមុនផងដែររាល់វីដេអូមុនគឺតែងតែបញ្ជាក់អញ្ចេះថាមុននឹងយើងលេង drone គឺយើងត្រូវធ្វើការអានសភៅណែនាំឲ្យបានជាមុនសិនបាទសម្រាប់ function នៅលើ drone នេះបងប្អូនអ្នកនាងនៅលើ tele remote control នេះគឺវាមិនជាសាមញ៉ាំទេបាទ function color នេះគឺជា function on off មានតែយើងបើក tele ដើម្បី connect ជាមួយ drone បាទ function ខាងនេះគឺជា function មួយដែលយើងឃើញដូចជា connect នីលកាជា function ល្បឿនយើងចុចល្បឿនហើយសម្រាប់ drone នេះគឺមាន3ល្បឿនបងប្អូនអ្នកនាងបាទហើយ function ខាងនេះគឺជា function camera បាទ function camera ដែលយើងអាចបញ្ជាកាមេរ៉ាយើងកាច់ឡើងកាច់ចុះបានបាទហើយ function ខាងក្រោមនេះគឺជា function ដែលយើងបញ្ជាឲ្យ drone របស់យើងឡើងចុះ
bán đòi ô tô nó cho bán hay bà dương cho chọp kháng cứ dương emergency stop tại mà đòn bà hay function kháng ní cứ dương function sensor copy box bông phôn đặc ní bà sầm nháp drone ní được trong ban group chuẩn bị chu nó bông phôn chẳng cứ dương miền sensor copy box hay sầm nháp function kháng ní cứ trong sông group tha có mọi bông phôn đặc ní thôi cả lên dây bẹ pon cho một headset ấy nó cứ cầm lênภาษาเชียงบาให้ฟังก์ชันมือนี้ได้มีสัญญาใบ60 degreeนี่คือฟังก์ชันมือเราไปได้บางปอนจดเลวีห้ายังตีงได้โดรนขับสตาร์มอขังได้คือโดรนยังระลาตัวสตาร์มบายังจดใบ60 degreeตรงนั้นตีมันได้คือโดรนยังระลาตัวช่วยบายังจดใบ60 degreeตรงนั้นโดรนตัวขังเลือนู้โดรนระบายยังนึงระลาตัวขังเลือบาไอ้สมัยการในน้องตรูบอกช่วงกระทำบางปนักนี้ไอสปายยนต์มันแทมนั่นเป็นบางปนักนี้บานชิวในประเภทโดรนRG100 Pro ในหายบางปนักนี้ไอศึกษาประเทศบาไทยแข่เป็นนั่งติดยืนធ្វើការ testing ទាំងអស់គ្នាในការហោះហើរនៃ drone នេះតើវាមានភាពនឹងប៉ុណ្ណានៅក្នុងការថា video introduction video របស់យើងដំបូងនោះបាទអូខេអញ្ចឹងសូមគោរពអរគុណបងប្អូនអ្នកគ្នាដែលបានតាមដាននៅការធ្វើ unboxing នៅប្រភេទ drone RG100 Pro នេះបាទសម្រាប់វីដេអូបន្ទាប់យើងនឹងធ្វើពាក់ព័ន្ធជាមួយនឹងរបៀបក្នុងការភ្ជាប់កាមេរ៉ា RG100 Pro ជាមួយនឹង smartphone ទាំងអស់គ្នាអូខេអញ្ចឹងយើងនឹងទៅកាន់វីដេអូបន្ទាប់ទាំងអស់គ្នាបាទសូមអរគុណសូមគោរពជម្រាបលា